ក្រោយពីបាត់មកខ្ញុំពីពិភពពិសោធន៍រាប់លានឆ្នាំហើយឥឡូវខ្ញុំត្រឡប់មកវិញហើយអរណាស់នេះនេះពេលប៉ោងគឺយកមកដាក់នៅក្នុងដបអញ្ចឹងគេចំហមាត់វាអញ្ចឹងហើយគេចោះអានេះទៅនៅពេលដល់ផ្លុំទៅគឺបាត់អាហ្នឹងទៅវាអត់ចេញមកទេណានេះទៅចំហមាត់ក៏ដោយតែនៅពេលដែលគេបលែកគឺវាចេញអូគេឡើយយើងសាកធ្វើវាទាំងអស់គ្នាអ្វីដែលយើងមានគឺអ្វីដែលយើងមានគឺដបបន្តមកទៀតយើងមានពេតប៉ោងគាត់ខ្ញុំគេហៅពេតប៉ោងមិនមែនពេញប៉ោងទេពេលទីតូចខ្ញុំលេងពេតប៉ោងមិនពណ៌អញ្ចឹងអាពណ៌ថ្លាថ្លាទេណាឆ្លប់ឆ្លងកាត់បណ្ដឹងអ្វីដែលយើងមិនផ្លេចគឺម្ចាស់ sponsor របស់យើងជីនរ៉ូអូខេឥឡូវខ្ញុំនឹងធ្វើការចោះអានេះណាគ្នាយើងចោះបើហោងទៅប៉ុណ្ណេះក៏បានដែរណាពេតប៉ោងបាទយើងយកមកដាក់វានៅក្នុងប្រឡោះហ្នឹងមកយើងចំហមាត់វាមកឥឡូវខ្ញុំនឹងផ្លុំឲ្យអ្នកនរគ្នាចាំរាប់ណាអូខេតាខ្ញុំប្លែកខ្ញុំស្វាគមន៍មកកាន់វេទិកាកំពូលអ្នកពិសោចាំមែនចាំមែនអរអ្នកនរគ្នានេះប៊ីចយើងទៅសេហើយគេយកមកដុតយកមកដុតចឹងហើយគេដាក់ទៅវាចេញមកអញ្ចឹងបាទវ៉ាអូខេឥឡូវយើងធ្វើវាទាំងអស់គ្នាអ្វីយើងត្រូវមានគឺចានអានេះហិនបោះខ្លាំងខ្លាច់បៃអស់ម៉ែតមកទៀតគឺយើងមានប៊ីចតមកទៀតយើងមានជីនរ៉ោអានេះមិនយកមកពិសោតែអានេះយកមកផឹកអូខេអ្នកនរគ្នាដំបូងខ្ញុំចាក់ទឹកចូលសិនដាក់ទឹកចូលនឹងឲ្យបានវាច្រើនតិចណាយ៉ាហើយយើងមានប៊ីចយើងដោះវាចេញមកអ្នកនរគ្នាហើយយើងដកក្បាលវាចេញមកតែគេខ្លះធ្លាប់មានប្រវត្តិប៊ីចអត់ដានទៅសេសេប៊ីចអត់ដានហើយយើងយកព្រមទៀតអូខេឥឡូវខ្ញុំនឹងធ្វើការដុតហើយខ្ញុំរត់ដល់3ខ្ញុំមិនដាក់តែពេលដុតខ្ញុំមកសុំមិនបង្ហាញទីខ្លះចូលគូការ TikTok ខ្ញុំដុតហើយណា1 2 3ចេញតែនេះចេញអូអាខ្ញុំដាក់វាលិចផ្លប់ពេក